Hello សួស្តីអ្នកនរគ្នាយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹង KHchanger នេះចឹងថ្ងៃនេះខ្ញុំនឹងលើកយក website មួយដើម្បីធ្វើការ withdraw ចែកជូនដល់អ្នកនរគ្នាហើយគឺជា website ខ្មែររបស់យើងដែលយើងអាចធ្វើការលេង free ហ្នឹងហើយតោះ website ដែលខ្ញុំត្រូវណែនាំហ្នឹងគឺជា website exchange គឺ KHchanger ហើយខ្ញុំធ្វើការ earn បាន$5អញ្ចឹងចំនួនគ្រប់លុយ$5គឺទៅ website ឲ្យដកអូខេរបៀបចុះឈ្មោះនឹងសង្ឃឹមថាអ្នកនរគ្នានឹងចេះហើយហ្នឹងហើយអញ្ចឹងបើសិនជាអ្នកនរគ្នាអត់តន់ចេះទេអ្នកនរគ្នាអាចមើលវីដេអូនេះបន្តិចបានអូខេអញ្ចឹងខ្ញុំនឹងបង្រៀនអ្នកនរគ្នាពីរបៀបចុះឈ្មោះបន្តិចហ្នឹងហើយកុំឲ្យខាតនៃអ្នកនរគ្នាមើលវីដេអូចាស់អូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែធ្វើការចុចនៅតំណ link អ្នកនរគ្នាចូលមកដល់ website បែបនេះអ្នកនរគ្នាគ្រាន់តែធ្វើការចុចនៅពាក្យថា create account ហ្នឹងហើយអ្នកនរគ្នាចុចពាក្យថា create account ហ្នឹងមកហើយអ្នកគ្នាគ្រាន់ធ្វើការដាក់នៅឈ្មោះហ្នឹងហើយនៅឈ្មោះអ្នកទាំងអស់គ្នា Gmail ហើយ password រួចហើយ password មួយទៀតហើយអ្នកគ្នាចុច register មកជាការសាច់តែម្ដងអ្នកគ្នាអាចធ្វើការ log in និងចូលជាមួយនឹង website នឹងបានហើយអាចធ្វើការ earn រលុយបានដូចគ្នាហ្នឹងហើយដើម្បីធ្វើការរលុយដើម្បីចូលក្នុង website ហ្នឹងអ្នកគ្នាគ្រាន់តែធ្វើការបំពេញនៅ Gmail និង password មកអ្នកគ្នាអាចចូលបានហើយអូខេបន្តមកអ្នកគ្នានឹងចូលទម្រង់បែបនេះពេលអ្នកគ្នាចូលភ្លាមហើយអ្នកគ្នាចង់ earn free អ្នកគ្នាអាចចូលកន្លែង trade 3នេះមកនិយាយ website នោះមាន investor ទេ invest ទេអ្នកគ្នាអាចធ្វើការ earn free បានហ្នឹងហើយអញ្ចឹងអ្នកគ្នាចុចពាក្យថា give នេះមកដើម្បីធ្វើការ earn ហ្នឹងហើយរាល់ពេល1ម៉ោងវានឹងឲ្យយើង claim ម្ដងរយៈពេល1ម៉ោងមិញខ្ញុំទិបតែ claim ទេហ្នឹងហើយអញ្ចឹង1ម៉ោងយើងចុចឡើង claim នេះម្ដងយើងគ្រាន់តែចូលមក claim យកលុយតែម្ដង1ម៉ោងយើង claim ម្ដងនេះគឺជាលុយដែលខ្ញុំ earn total សរុបគឺ$4.63 សេនហើយទាំង review ទាំងខ្ញុំណែនាំមិត្តភ័ក្តិអីទៀតយើងមកមើលក្នុងនេះមកក្នុងwallet យើងមកហ្នឹងហើយនេះគឺជាលុយក្នុង wallet $5ហើយខ្ញុំនឹងធ្វើការ withdraw ឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងយើងគ្រាន់តែធ្វើការចុចកន្លែងពាក្យថា withdraw wallet នេះមកអូខេនេះគេតម្រូវឲ្យយើងដាក់តម្រូវឲ្យយើងដកលុយចាប់ពី$5ឥឡូវលុយយើងគឺគ្រប់$5ហើយយើងគ្រាន់តែបំពេញនៅទឹកលុយហងនេះហើយរើស wallet យើងមានអីខ្លះយើងមើលមកគឺគេឲ្យយើង withdraw តាមទៅ page មួយទេអញ្ចឹងយើងគ្រាន់ដាក់wallet page របស់យើងត្រង់នេះមកហើយខ្ញុំសុំទៅ copy wallet page តិចអូខេអញ្ចឹងខ្ញុំបានធ្វើការ copy wallet page ហើយអញ្ចឹងយើងគ្រាន់ដាក់លុយឡើងនេះមកឥឡូវយើងដាក់$5ហើយ page យើងផាសនៃ address page យើងមកផាស ID page យើងមកហើយយើងចុច request ចុចអានដាក់កន្លែងនេះមកសញ្ញាបូកនឹងមកអូខេអញ្ចឹងវាដាក់ថានេះយើងអាចធ្វើការ withdraw បានហើយវានឹង send លុយឲ្យយើងក្នុងនេះយើងក្នុង address របស់យើងអូខេអញ្ចឹងយើងអាចទៅមើលលុយក្នុង wallet របស់យើងវិញតើវាកាត់នៅអ្នកគ្នាហ្នឹងហើយនេះយើងចូល wallet យើងវិញមកនេះគឺអស់ហើយអ្នកគ្នា wallet យើងគឺអស់ហើយអញ្ចឹងយើងមកមើលក្នុងអូខេយើងមកមើលក្នុងនេះអូខេអ្នកគ្នាចូលកន្លែង trade 3មកយើងមកមើលកន្លែង withdraw របស់យើងអញ្ចឹងណាហ្នឹងហើយយើងចូលកន្លែង trade 3ហ្នឹងមកហើយយើងចុចកន្លែងពាក្យថាwithdraw កន្លែង withdraw នេះណាហ្នឹងហើយនេះគឺលុយហ្នឹងវាកំពុងតែ process $5ហ្នឹងហើយនេះអ្នកគ្នាគឺ$5ហ្នឹងហើយយើងមើលតិចមកវាកំពុងតែមើលទិន្នន័យរបស់យើងនេះរបស់យើងអញ្ចឹងណាហ្នឹងហើយអ្នកគ្នាអញ្ចឹងនេះគឺជា data ដែលយើងដកពេលវេលាដែលយើងដកណាថ្ងៃទី23ខែ4 2021អូខេអញ្ចឹងអត់ដឹងថាដកប្រហែលនាទីវាចូលទេហ្នឹងហើយបើសិនជាខ្ញុំមើលមកទៅប្រហែលនាទីខ្ញុំនឹងដាក់នៅក្រោម description ឲ្យអ្នកនរគ្នាមើលអូខេអញ្ចឹងរបៀបដកលុយជាមួយនឹង website KHchanger មានតែប៉ុណ្្នឹងទេជាចុងក្រោយអ្នកនរគ្នាអាចធ្វើការជួយខ្ញុំបានតាមរយៈចុច subscribe channel របស់ខ្ញុំអ្នកមួយទៅដើម្បីឲ្យខ្ញុំគ្រប់ 1K ដើម្បីផុសរូបភាពអ្វីដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាដោយមិនវីដេអូគឺជារូបភាពអញ្ចឹងណាដោយសាររូបភាពគឺលឿន
ហ្នឹងហើយអញ្ចឹងអ្នកគ្នាជួយចុច subscribe channel ខ្ញុំអ្នកមួយមកដើម្បីទទួលបានវីដេអូថ្មីៗដើម្បីបង្ហាញដល់អ្នកគ្នាទៀតហើយបើសិនជាអ្នកគ្នាចង់ support ខ្ញុំអ្នកគ្នាជួយគាំទ្រខ្ញុំអ្នកគ្នាអាចpay ខ្ញុំតាមរយៈ AVN និង Win បានក្រុម division ដូចគ្នាខ្ញុំដាក់គណនីខ្ញុំបើសិនជាអ្នកគ្នាចង់ជួយ support ខ្ញុំអញ្ចឹងណាអូខេ sponsor ខ្ញុំអញ្ចឹងណាអូខេបាយអ្នកគ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណសំណាងល្អដល់អ្នកគ្នា